ខ្លីកុំដើរតាមភ្លឺស្រែយ៉ាត់សលែវភ្នែកក្តាមអើយគាត់អំណោយតាំងពីតាស្លាប់មកគាត់គេឲ្យគេឲ្យទាយកមកចាំធ្វើស៊ីគេឲ្យពោតយកមកធ្វើពូជលីងស៊ីអើយនិយាយពីអាអ្នកតាមជួយជួយរហូតអត់ខ្វល់អត់បញ្ហា អញគិតថាមន់ទលាន់ណាហេមន់លក់វិញតា ហ៎ លក់ទៅ អត់ទេមន់ លក់មួយទៅលើទិញស្រាមួយទៅធ្វើស្ងោ អើពោតលីងស៊ីអានេះ10ស៊ីដុតស៊ីជាមួយមន់ឆ្អឹងតាអត់មានស៊ីទេទុកដដែលតោះឥឡូវស៊ីអានឹងអស់បាច់ទៅដាំបាច់ទៅដោះអីស្មានណាបានស៊ីទេដើររកសុំការងារគេធ្វើតាបោះគឺឃើញមុខយើងស្អាតស្អាតនេះគេអាណិតហើយបាទ ថៃឯងនឹងថៃណាតត្រាក់តត្រោកតត្រាក់ត្រោកនេះ ញូអញញ ញូអញញមិនទៀតអីមិនតែធ្វើការទេថ្ងៃហ្នឹងបើមិនស្រួលខ្លួនណា ចង់ក្រនមិនទេលោកអើយ អង្គុយមកខ្ញុំស្បាច់ដៃស្បាច់ជើងឲ្យ អឺ អង្គុយមកអង្គុយនេះ ចង់គ្រុនស្បាច់ដៃស្បាច់ជើងឲ្យ អើ ឲ្យថៃហ្នឹងណែឯងចង់ប្រកាច់អីមិនហ្នឹងណែខ្ញុំភ័យឯងមិញឯងណែឯងថៃនេះខ្ញុំភ័យមកមិនផងនេះ ឯងចាំបាច់វាស្រើពេកវាស្រើពេក អើយចាំបាច់ទៅសើបណាអពុត ឯងចាំបាច់ធ្វើរឿងអែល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  ខ្នាញ់ឯងណា ខ្នាញ់ឯង ស្អប់ហ่ะ អញ ណែខ្មៅចូលមែន នឹងឡៅហើយនឹងឡៅហើយ ស្អីគេហ្នឹង ឲ្យកោះខ្យល់នឹងឡៅហើយ មកថាមិនស្រួលខ្លួនខ្ញុំខ្ញុំដោះឲ្យកោះឲ្យឥឡូវក៏បានដែរមក កោះស្រួលអត់ចា ស្រួល កោះចាញ់នេះទេ ចាញ់អី នេះស្រួលជាង បោយសក់ហ៎ ជប់ខ្យល់ស្រួលជាង ហើយកូនយើងទៅណា ដាក់15ជប់ឡូវហ្នឹងបើ ឯងចង់ជប់វិញ ចង់ជប់ អូចាំខ្ញុំតបខ្ញុំទិញប្រដាប់បូមមក បាច់ទិញប្រដាប់បូមអីនៅក្បែរក្បែរនឹងមាន នៅណាបើខ្ញុំតបបានទិញផង ខ្ញុំចង់និយាយទេឥឡូវរកកូនមកឯងរកស៊ីដល់ថ្ងៃមើលឲ្យទៅរៀនទៅអីសូត្រអីតាមត្រូវ មើលកូនតាមតាមខ្ញុំស្អាតដូចខ្ញុំចឹង អើឪពុកទោះបីថាធ្វើការងារហត់មិនក៏ដោយយើងឥឡូវមានបានគ្រប់គ្រាន់ហើយហ្នឹងមានឡានមានអីគ្រប់គ្រាន់ កូនឯងកុំងែកងក់ខូចច្រើនកូន ឯងខំប្រឹងរៀនណាលឺហ៎ មើលចឹងកូនតែមកគ្រាប់ចឹង កងក់ហើយប៉ានៅឃើញថាឥឡូវនេះចាស់ហើយប៉ាបងពុកផងហើយ ប៉ាប៉ា ដូចថាវាមានតែមាន តែមានមានយូរហើយហ្នឹងឲ្យវា ចឹងបានថាកូនឯងខំប្រឹងរៀនសូត្រកុំកងែកងក់ ហើយកូនឯងចិត្តដល់ថៃហ្នឹងកូនស្អីម៉ា គេចាំម៉េចហ៎ ហេឯងស្អីណាកូនងែកងក់ឲ្យឪហ្នឹងចឹងមិនដែរនេះ មកពីឪចឹងបានកូនយ៉ាចឹង យីចេះតែចឹងទៅឃើញទេ ឥឡូវនេះណែឪពុកគិតថាបបាក់ការងារច្រើនពេកឥឡូវពុកចង់រកយកអាក្មួយនោះ ក្មួយហ៎ ក្មួយ ឯង ក្មួយខ្ញុំនៅស្រុកនោះអានោះអស់អស់ម៉ែអស់ឪយាយតាថាយកវាមកចាំ ចាំមានថាអីឯងហើយយើងមានកូនតែមួយហ្នឹងបានមើលកូនយើងផង មើលចៅឲ្យកូនឯងកុំគ្រាន់ទៅរៀនទៅអីស្រួលបានគេបើកឡានបើកឲ្យជូន មើលការខុសត្រូវនឹងផ្ទះអត់តែម៉េចកូនឯងបានបងបងមកពីរនាក់ទៀតវាមិនល្អអីកូនកូនឯងកុំងែកងក់ច្រើនពេកកូនណា តិចទៀតតិចទៀតមកដល់ហើយពុតទឹមទូរស័ព្ទមកមិញ អូចឹងឯងកូនណាអូច្រឡំកូនឯងកូនឯងកុំងែកងក់ច្រើនពេកកូនណាឯងនៅក្មួយឯងអី ចូលមកក្មួយក្មួយខ្ញុំនេះ អូក្មួយឯងសាមិនមិនហ្នឹងឯង ក្មួយវាកំសត់ អូ អឺអូក្មួយកុំកុំដល់ថ្នាក់ហ្នឹងពេកក្មួយកុំដល់ថ្នាក់ហ្នឹងពេកណាក្មួយណាអឺ បងបងអត់កូន កុំកុំដល់ថ្នាក់ហ្នឹងពេកក្មួយអត់ទេអឺប៉ុណ្ណឹងហើយក្មួយឯងកូនសុភ័ក្រឲ្យដល់ថ្នាក់ហ្នឹងក្មួយ ពូមីង អឺ ចាក្មួយ បានហើយក្មួយបានហើយអើយមួយដែរហេបានហើយបានហើយអឺ ម៉េចមួយអើយ ពូ ក្មួយអត់អីទេក្មួយបានហើយអើយមកផ្ទះមីង អរគុណពូណាស់ដែលបានពូនាំខ្ញុំមកនៅជាមួយ អើឃើញនេះក្មួយល្អណាស់ ឆ្លូនម៉ែឯង អូរមបានទេនៅស្រុកនិយាយពីថាល្អមានអ្នកដោ អូយមួយឯងខ្ញុំយំយ៉ាងមីងយំតាមដែរហើយ ពូអើយពូមានគុណលើខ្ញុំណាស់ អូយឯងអីទេក្មួយ ពូនឹងមីងពូមកចិត្តគ្នាមកអរគុណណាស់ដែលពូមីងជួយឲ្យខ្ញុំបាននៅជាមួយ ថៃនឹងឯង ខ្ញុំសូមផ្ដឹកដល់ស្កាត់ទេវស្ដេចទេវតាប្រឈកកម្បាដូចតាំង8សូមលុកជើងមកឲ្យពោឲ្យជ័យឲ្យលោកបាប្រុសស្រីដល់គ្រឿងអភិពាកូនថ្ងៃនេះ ពីនេះ សូមឲ្យលោកពូអ្នកមីងខ្ញុំតែបានយកខ្ញុំមកនៅជាមួយសូមឲ្យអ៊ំមានសេចក្តីសុខសេចក្តីចម្រើនសូមឲ្យចម្រុងចម្រើនដល់ខ្ញុំទាំងពីរនាក់រស់នៅមានសេចក្តីសុខសេចក្តីចម្រើនចម្រើន អីទេចាំអ៊ំមើលអឺ អើយក្មួយឯង លឹបឡា ក្មួយឯងនោះស្លូតស្លូតពេកណាស្លូតទាំងពីរនាក់ហ្នឹងឯង អូបាទនេះវិញនិយាយពីរុយទុំអត់បាក់ អូ ឃើញទេអត់ និយាយមួយម៉ាត់ទៅក្មួយមិនអីទេមិនបាច់ខ្លាញ់ចិត្តមីងអីទេអើអីទេក្មួយ ឥឡូវចេះក្មួយឯងនៅនឹងជួយមើលការងារខុសត្រូវស្រោចដំណាំជូតឡានជូតអីអ៊ំផង មើលប្អូនមើលអីផងណា បាទលោកពូអ្នកមីងជាអ្នកមានគុណដល់ខ្ញុំកំពុងពោះបំផុតថ្ងៃនេះខ្ញុំមានសេចក្តីអំណរអរគុណណាស់មិនមែនដូចពាក្យគេថាខ្ញុំមកនៅនេះគេហៅថាកន្លែងថោកទាបទេខ្ញុំសូមអរគុណលោកពូអ្នកមីងហើយខ្ញុំនឹងជួយឲ្យលោកពូអ្នកមីងមានអនាគតដោយសារខ្ញុំ អីទេក្មួយឯងមិននៅជាមួយមីងមីងក៏សប្បាយចិត្តដែរព្រោះមីងមានកូនតែមួយគ្រាប់ហ្នឹងមើលការខុសត្រូវមើលនេះមើលមុខប្អូនផងណា ខ្ញុំសុខចិត្តទៅត្រុកត្រុកទ្រាំថោកទាបមកនៅ ថោកទាបមិន ថៃ ថោកទាបជួយដល់យើងធ្វើអីកុំឲ្យវាអឺកតេកតើ មើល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 ណាណែឯង ចា អានេះ គេថាត្រុកត្រុកអ្នកស្រុកមើងងាយរលាស់ខ្លួនពីស្អុយផោមងោង អ្នកនេះលុយលុយគេទឹមសងមកណា ឯងទុកហ្នឹងទុកសុបួល អត់នេះខ្ញុំពាក់កន្លែងខ្ញុំពាក់ដែរ អូចឹង អាឡូវមួយឯងនៅមើលមើលខាងមុខ មើលមើលប្អូនផងណា មើលការងារអីផង ហំលេងមើលបងបងកូនឯងទៅធ្វើការ កូនចៅបានមកនៅកន្លែងបរមសុខអ្នកមានបុណ្យហើយលោក មើលកូនមើលចៅនេះមើលកូនមកមកមកកូន មើលមើលប្អូនណា នេះមួយមួយទឹកឲ្យកូនសិនមួយទឹកឲ្យកូនសិនឲ្យទៅហ៎ហ៎ ខ្ញុំទឹកណាអើមកចឹងក៏ទៅ អញអើយចកក បី ែ ទៅ ទុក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 អ្នកមីងឲ្យខ្ញុំ3 អើ ទៅមុខឯងអញនេះវាកំសត់ណាស់ទៅអីហ่ะតែឲ្យស៊ីមកមកគេឃើញមកក៏យើងបាក់របស់យើងមកហ៎អញដូចនឹងនឹងសុំគេនៅបើវាយប្រូស្នេហាវិញនឹងឌូតមកទៅ មាននៅបា ហើយ បាគ្រូសាគាត់ នៅមិន ចង់និយាយថាគ្រូសាគាត់ស្បូស៊ីដូចយើងស្រួលអត់ស៊ីរហូត ស៊ីពេកខូចខ្ញុំឃើញបញ្យួរអីនៅកន្លែងអ្នកតាមិញវិញ ឯងតិចលួចគេឯងអាងធ្វើលួចគេមែនអាងស្រួលហេអាលួចគេមែនអត់ច្បាស់ទៅលួចអញទៅដែរ ដកអត់បានទេក្បាលហ៎ ចុះ អីអីអីវាមិន ហើយមិនកូនមិនហ่ะ កូនមិន វាថៃ មិនខ្ញុំចង់ហៅគាត់មកជិះដំរីឥឡូវគាត់លួចលុយពុកឯងបាត់ទេ ឯងមើលមើលមិនអី នៅវិញនៅវិញ នៅឯ នៅទេអត់មានទេមានលុយដាក់នៅនេះមានកដាស់ហ្នឹង ហេឃើញឯងលុយក៏ទឹមសងមក លុយខ្ញុំទុកនៅក្នុងណោ ហើយធូរទ្រង់តិច អត់អត់ព្រមកាយ មួយឯងថាល្អណាស់ហ៎ នឹងល្អបំផុតហើយលួចគេល្អបំផុត គេថាស្លូតដូតណាស់ហ៎ ស្លូតស្លូតអត់មាត់ទេតស្ងាត់បានវាលួចហ្មង នឹងឯងចាំក្មួយឯងចឹងក្មួយឯង វាអាណិតខ្ញុំវាអាណិត កាកាទៅយកក្មួយមកដល់ទៀតរឿងជាមួយក្នុងឯងប្រាស់ហើយមកកូនទៅក្នុង អត់ជាតិប្រយអឺ មួយសប្តាហ៍ទៅមួយសប្តាហ៍ឃើញតែចាស់រហូត អើយ គេឲ្យតកើតតកើតគេឲ្យលិចលិចកំឡោះពោះម៉ាយនិយាយថាមិនថាម៉ាយតែខ្ញុំទេម៉ាយដល់កូនទៀតខ្លាចកូនកំមុំអត់ប្តីស្ដីកូនឲ្យឲ្យស្ដីកូនគេឲ្យកូនកំមុំខ្ញុំការបាន3ថ្ងៃងាប់បាត់ម៉ាយដែលឥឡូវពិបាកចិត្តពិបាកចិត្តឥឡូវឲ្យរកប្តីទៀតកំពុងតែគិតរកមិនធ្វើមិនចេញឥឡូវតាណាឲ្យកូនអើយអស់រោចហើយបើចាស់រហូតមានរោលអីនិយាយ ពុកឯពុក អាយំអីទៀតហើយលោកអើយ ខ្ញុំនឹកប្តីខ្ញុំមកពុក អាថាកាត់ចិត្តកាត់ឡោទៅ ក៏ប្តីខ្ញុំអាយុខ្លីអញ្ចឹងកាលហើយ3ថ្ងៃអាយុខ្លីម្លេះប្តីឲ្យប្តីអាយុតែ20ជាងគ្រាន់តែឡានកម្មម៉ាស់កាន់ដាច់កសោះងាប់ដែរខ្ញុំដឹងហើយពុកឯងរកប្តីខ្ញុំមួយទៀតមក បាច់ភ័យទេកូនអារឿងរកប្តី នោះលងានៅតែម្នាក់ឯងពុកឯងខ្ញុំពងអន់ចិត្តខ្ញុំបាក់ចិត្តអ្នកស្រុកអ្នកភូមិគេដៀលគ្រប់គ្នា គេថាម៉េច ថាពុកឯងមកអាក្រក់រងថ្ងៃហ្នឹងកុំបានកូនស្អាតយើងឯង ណាគេថាបុកហ៎ អ្នកស្រុកអ្នកភូមិគេថា ណាថាបុក គេថាពុកឯងមកដូចគោ ថាបុកនេះគោទៀត គេថាមកដូចស្វាសក់កញ្ញាញ់ខ្លួនទៀបខ្លួនទៀប រកមកឃើញ បុកខ្លួនទៀបខ្លួនខ្មៅមកអាក្រក់ឲ្យទូចទៀតគេថាចឹងខ្ញុំស្ដីឲ្យគេវិញ អើតែថាតែ អ្នកឯងថាឲ្យពុកខ្ញុំចឹងវាមិនសមពុកខ្ញុំល្អពុកខ្ញុំមិនមែនជាមនុស្សចាស់ធម្មតាទេពុកខ្ញុំមិនមែនសក់កញ្ញាញ់ទេពុកខ្ញុំក៏មិនមែនសត្វគោដែរហើយក៏មិនមែនស្វាមិនមែនល្មៀមិនមែនអីទាំងពុកខ្ញុំមុខមុខដូចដីដឹងអត់ពុកខ្ញុំមិនមែនមុខដូចគោទេពុកខ្ញុំគាត់ចង់ឈួតហើយគាត់ថាពុកឯងណាក្រក់ក្រក់ណាគាត់ថាមុខដូចខ្លាល្មៀខ្ញុំថាមិនមែនទេមុខឆ្កែសុតអូនថៅកែថៅកែថៅកែសុតថៅកែ ម៉ាក់ម៉ាក់គឺរក អើយពុកឯពុកពុកលត់ខៅធ្វើអីពុកលត់ធ្វើអី ម៉ាច់ខឹងពេកស្អប់អាមនុស្សជេរយាយក្រៅខ្នង ណែពុកអាពុក ណា ខ្ញុំម៉ាយយូរឲ្យរកប្តីខ្ញុំមួយទៀតមក ណែកូនអារឿងប្តីបាច់ភ័យទេរក3ថ្ងៃបានភ្លាមពុកតែពុកហាមាត់ ពុកពុកឯងខ្ញុំឃើញពុកឯងទុករូបថតណាគេនៅក្រោយយ៉ាខ្ញុំទៅយកមកឲ្យមើលណាពុកណាបែកចាំមើល រូបថតអាណាគេអាណាហ៊ានលួចស្រឡាញ់ខ្ញុំផងកូនអើយ អើយឈឺក្បាល ពុកអពុកពុកឯងពុកឯងអាលាក់លាក់បាត់អីពុកឯងអត់ស្រឡាញ់កូនទេ អេអត់ស្រឡាញ់ណាកូនស្រឡាញ់ឪស្រឡាញ់ដងងាប់អីនេះ អញ្ចឹងមិនពុកឯងលាក់រូបថតស្អី ណាហ្នឹងឪផ្សេងកូនឡាញ់ ពុកឯងអត់ស្រឡាញ់កូនមែនណា ស្រឡាញ់ពុកស្រឡាញ់តើ ខ្ញុំជឿទេ ឪស្គៀនស្បត់ ពុកឯងស្រឡាញ់កូនប៉ុណ្ណា ស្រឡាញ់ធំ អត់ជឿឥឡូវពុកឯងខំដៃកូនបើខំឈឺបានកូនជឿ ហេរៀនខំ ឥឡូវខំឈឺប៉ុណ្ណាជឿថាស្រឡាញ់ប៉ុណ្ណឹង ណាឪហ៊ានខំដៃកូនអូ ពុកឯងស្រឡាញ់កូនផង ថាឪស្រឡាញ់តែឪរៀនខំ ឥឡូវពុកឯងខំឲ្យឈឺប៉ុណ្ណាបានកូនថាពុកឯងស្រឡាញ់កូនប៉ុណ្ណឹង ខំខំណា ខំមកពុកខំមក ឪខំណា ចាដៃហ្នឹងខ្ញុំកែច្មោះមិញហ្នឹងខំទៅអត់អីទេពុកអាពុកឯងស្រឡាញ់កូនផងអត់ស្រឡាញ់កូនផងខ្ញុំកែអាចុងចុងនេះតាខំដៃនេះអាដៃហ្នឹងកែគូតហ្នឹងខំមកពុកខំមកអត់ឈឺអត់ឈឺពុកឯងអត់ស្រឡាញ់កូនអត់ឈឺជឿពុក ហើយកូនឯងឲ្យខំមកពុកខំ ខ្ញុំជឿថាពុកឯងស្រឡាញ់កូនហើយកូនក៏ស្រឡាញ់ពុកឯងដូចតែគ្នាហ្នឹងមានពុកតែមួយស្រឡាញ់ស្ទើលេបដែរ ហើយកូនឯងស្រឡាញ់ពុកអត់ ស្រឡាញ់ធំ អូស្រឡាញ់ស្អីទេ អញ្ជើញឲ្យកូនខំឲ្យមើល ជឿទេ ឲ្យកូនមកខំឲ្យមើល ឥឡូវកូនឯងហ៊ានខំអត់ ហេហ៊ានតា អូជឿកូនឯងទេ អេឲ្យមកខំឲ្យមើល កូនឯងនឹងកខពុកអី ឥឡូវឥឡូវពុកឯងឲ្យមកខំឲ្យមើល ហើយកូនឯងហ៊ានខំខំមែនអត់ ហ៊ានខំ ស្វាត់អត់ ហ៊ានខំឲ្យឈឺឈឺឲ្យពុកឯងដឹងថាកូន ហ៊ានអត់ហ៊ានអត់ហ៊ានអត់ ហ៊ានខំហ៊ានខំ ហ៊ានខ្លាំងអត់ ហ៊ាន អូយអូយ អឺអ៊ំសុំទោសចំដឡងអានេះយកបើជើងក្របឯងអ៊ំប្រុសអ៊ីលឹកយកអ៊ីលឹកយកអឺលឹកយកអត់ឲ្យអ៊ំប្រុស អ៊ំណា ប្រុសអ៊ំ អ៊ំ អ៊ំ អ៊ំម៉ាអ៊ំ អ៊ំអ៊ំអ៊ំ អ៊ំ អីស្អីគេ អ៊ំ អ៊ំមិញអ៊ំស្លាប់ អូអរគុណក្មួយ វាយធ្វើអីពុកខ្ញុំ គាត់ស្លាប់មិញ អត់អីទេកូនអរគុណណាស់ក្មួយ ពុកអីពុក អរគុណពុកពុកឈឺក្បាលពុកវិលមុខពុកស្លាប់ឥឡូវ អូយអរគុណណាស់បង អរគុណណាស់ក្មួយ បងចេញអង្គុយសិនបងចេញអង្គុយលេង ចេញអង្គុយលេងអូន ចាចេញ ខ្ញុំ អង្គុយលេង ដើរទៅជួយគេចឹងរហូត ត្រឡប់ពុកតែចឹងទេក្មួយ បាទ អង្គុយលេងហើយពុកឯងពុកឯងចេញតាណាមកណៃដែរ អូនចេញអង្គុយ បាទខ្ញុំនិយាយទៅខ្ញុំចង់ប្រាប់ពូថាចេះ ប្រាប់មកក្មួយ ខ្ញុំទាំងពីរអ្នកហ្នឹងគឺថាកំព្រា អូ តាទៅស្លាប់តាខ្ញុំស្លាប់ហ្នឹងខ្ញុំធ្វើចាត់ឲ្យអស់60000ដុល្លារ អូអូ my ដុល្លារគាត់រំរងថ្ងៃនេះបងអ៊ំពីរអ្នកបងប្អូនកំពុងដើរស្វែងរកធរ ធរដងហ្នឹងឯងពូ ណូធរខន្តីធរអប់រំកាយចិត្តអីហ្នឹង ស្មាធរដង គាត់អ្នកចេះរៀនសូត្រធរអា ខ្ញុំប្រាប់ពូទៅណា មុខក្មួយប្អូន តាខ្ញុំស្លាប់ទៅដី8 6តាលក់បាន6 7លានដុល្លារធ្វើចាក់ដីឲ្យតាខ្ញុំមក60000ដុល្លារចាក់ដីមានឡាវទឿមានបាញ័រមានឡាបូ បាញ័រអីគេពូ ទុកត្រាំខ្មោច អូកូនឯងមិនដឹង ខ្ញុំធ្វើបុណ្យរហូតធ្វើបុណ្យ អូធម្មមា រៀនធម៌ពងរៀនធម៌ អូរៀនគ្រប់កន្លែងណោះ អូនល្អ ចា អានេះនេះសូម្បីតែវាក្អកក៏ចេញធម៌ដែរបង ក្អកក៏មកចេញធម៌ អូនឯក្អកមួយមើល អរហង្គ អូ អរហង្គ សា ចឹងឃើញថាកូនគេអ្នករៀនធម៌រៀនអា ចាគាត់អ្នកចេះអ្នកដឹងសា អូអត់ធ្មត់ណាកូននេះអត់ធ្មត់ អូក្អកមួយទៀតមើល ក្អកមួយម៉ាត់ទៀតមក អរហង្គធម្មីពុទ្ធោ អូសាធុសាធុ ធរធរពេញខ្លួនធរពេញខ្លួន សប្តាហ៍ថ្ងៃនឹងដើរស្វែងរកធររកអាពូសមុសមុបាត់ដៃពូទេមើលពូអូបាត់ដៃពូអានេះតំណាងឲ្យកញ្ចាស់បិច អូ ម៉ែកញ្ចាស់កញ្ចាស់ទាំងអស់ហ្នឹងកញ្ចាស់កើកញ្ចាស់ការ៉ូកញ្ចាស់ជួងកញ្ចាស់បិចថោកទៀតជាងគេពូបាទបាទថាអាយុបាទអាយុខ្លី អូ ចាក់បិចហ្នឹងបាទ ចុះចុះចុះខ្ញុំ អាយុខ្លីវិញគួយ ជើងអ៊ំតិចមើលអូបាទជើងអ៊ំមានសញ្ញាសញ្ញាខ្វែងសញ្ញាក្បាលខ្មោចទេមិនយូរមិនឆាប់នឹងដល់ជន់មីន អូ ជន់មីនស្អី ស៊ីម៉ាក់ដោះអស់ហើយ អូអាគ្រឿន អី បាត់ជើងនេះបាត់ជើងមិនធម្មតាទេ អើចាថាមក ចំនួនចំនួនដេញនេះដេញចំនួនយ៉ាងគួសៀវឡុងនេះនៅប៉ាអ៊ូតាំងនេះសនាមជើងជើងមេចៅមរៀម9នេះ ចេះថាជួយជួយមើលខ្ញុំតិចមកបង ដៃនេះពណ៌ក្រហមកញ្ចក់ពណ៌ក្រហមតំណាងឲ្យក្រមុំកើ ចា តំណងកើតំណាងឲ្យសេផ្កាមាសបេសាអូអានឹងអីគេអានឹងអត់ដឹងផង បេសាណាទេ បេសាភាសាបារាំងប្រមាថាល្អប្រពៃ អូ កេសាកេសានុភាព កើទេខ្ញុំខ្ញុំមួយម៉ាយតា កេសានុភាពកេសានុភាពមើលឲ្យពូឲ្យបងមើលម្ដងអូន ចាចា អូដៃក្មួយនឹងពោពេញទៅដោយរលែមធរធរដែលរាសាយរាយពេញ អូចា អូអូអូ ចឹងឥឡូវគោដៅបងសំដៅទៅណាដែរបង ដើរដើរដើរផ្សងព្រេងប៉ុន្តែគាត់ថាខ្ញុំប្រាប់អម៉ែណាខ្ញុំដើរតាណាក៏ដោយពីណាក៏ចង់សុំខ្ញុំនៅដែរបើខ្ញុំចូលផ្សារថ្មីពឹបអាកន្លែងគេលក់មាសហ្នឹងគេសុំខ្ញុំពីដាក់បងប្អូននៅដូចគ្រប់គ្នាគេឃើញខ្ញុំសាយគេឃើញវះខ្ញុំគេថាខ្ញុំឃើញមុខខ្ញុំមុខរាសីដាក់ក្នុងផ្ទះទៅដឹងរកស៊ីមិនបានហ្នឹងឃើញខ្ញុំសាយទៅខ្ញុំធ្វើចេះ មុខមានហុងស៊ុយ មុខដូចតាកប៉ោង អូតាកប៉ោងមានហុងស៊ុយណាបង តាបងប្អូនបងប្អូនខ្ញុំពេលគេចង់បាននៅផ្ទះនឹងមុខដូចអីហ៎មុខអីបាទអង្គុយអង្គុយមើលអង្គុយមើលអាហ្នឹងមកហ្នឹងក្បួនហុងស៊ុយអាហ្នឹងដូចគីងគក់ជើង3 អូខ្ញុំឃើញហើយ គីងគក់ជើង3 គីងគក់ជើង3ដែលគេថាស៊ីមិនជុះហ្នឹងឯងបងស៊ីបានរកបានទុករកបានទុកស៊ីមិនជុះយូរយូរប៉ោងពោះផ្ទុះងាប់តម្រង បាទងាប់តម្រង ផ្ទុះខ្ទុះនៅខ្ទុះខ្ទុះទ្រព្យសម្បត្តិចែកភារដល់កូនចៅជំនួស អូយល់ច្រឡំ គាត់សិតអ្នក ធម៌អ្នកអាសិតកូនគេអ្នកមាន ណែ បុណ្យណាពុក អ៊ំសូមដឹងអីទេចឹងក្មួយឯងគាត់តែតែដឹង ហើយចាំបងគោដៅពិតប្រកបបងជេងតាណាដែរ ត្រង់ណាថាបើសិនអ៊ំឲ្យខ្ញុំនៅជាមួយអានឹងខ្ញុំទ្រាំផ្ដល់កិត្តិយសអ៊ំឯងព្រមទាំងប្អូនស្រីនៅដើម្បីឲ្យអ៊ំឯងមានរាសីកាន់តែខ្ពស់រស់ស៊ីមានបានត្រជាក់ត្រជុំចម្រុងចម្បានដូចជាខ្ញុំអញ្ចឹង ចាណែចុចចុចអាចអាចនៅមួយខ្ញុំចោះដែរ អរេឲ្យតែឲ្យនៅចោះចោះដូចគ្នាចោះទាំងពីរណាបងប្អូន នៅនៅបាន 2 in 1 2 in 1 2 in 1 ចា ត្រូវឲ្យតែ ឲ្យឲ្យនៅពុកឯង សំខាន់ឲ្យតែឲ្យសំខាន់ឲ្យតែនាងអាចប្រើស៊ីម2បានចាបាទបាទសុំនៅជាមួយបង អូមកសុំអ៊ំនៅជាមួយហី ពួកឯងចេះឡានផ្ទះខ្ញុំម៉ូតូគោអំពេអីហ្នឹងឯងជួយធ្វើការតិចតួចឲ្យប្រើបានតាមចិត្ត មករៀនធေါ်ទៀតរៀនធေါ်ទៀត ធម្មាសរហង្គ បាទសធေါ်ទាំងអស់កុំមើលកុំមើលអាយុតដល់ហើយ ពេលយើងអាយុតដល់យើងអត់តរៀនបានមក អូ ចឹងឲ្យគាត់នៅទៅពុក អូអត់អីទេហើយអ៊ំឡានអ៊ំក៏មានម៉ូតូអ៊ំក៏មាន តែសួរថាអ៊ំហ្នឹងចង់ឲ្យខ្ញុំនៅអ៊ំមាននិស័យជាមួយខ្ញុំអត់ មានហើយសាមានមួយយើងហ៎អូន មាន មានមានហើយអ៊ំមានអ៊ំមានអ៊ំមានច្រើន តោះចឹងអ៊ំ ជាតិមុនធ្លាប់ធ្វើបន់អត់ ធ្លាប់ធ្លាប់ បន្ទប់បន្ទប់នេះបន្ទប់ពុកខ្ញុំបន្ទប់ខាងនេះបន្ទប់ខ្ញុំបងឯងនៅបន្ទប់ក្រោយចិត្តត្រង់ជ្រូកណាបងណាជួយមើលជ្រូកមើលគោហ៎ អូជ្រូកនៅមួយខ្ញុំសាមាននិស័យហើយ នៅមួយអ៊ំបាច់ភ័យទេក្មួយក្មួយឯងចង់ធ្វើអីធ្វើទៅឡានមានម៉ូតូមានយកជើងអ៊ំ ចឹងខ្ញុំទៅណា បាទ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  អ៊ំទៅ អ៊ំប្រុសធ្វើការអ៊ីវឯងអ៊ំហី អត់អីទេ បាទបាទបាទ អ ណែអញ្ចឹង គេឲ្យយើងនៅបន្ទប់ណាមានអីលួចផ្ទះហ្នឹងណា នេះផ្ទះអើយគ្មានអីលួចសោះ អីលួចហ្នឹងកាមកឆៃពុនតែលួចគេឈរអោបដៃមែនទេបើ ពីណាយកបោយទឹកទៅណាទៅអើយចូលរកមួយទឹកម្ដងលេងសិន មួយទឹក អូយតិចណាស់លោកអើយតិចណាស់អូយតិចណាស់ចាក់ស្រួលណាស់ងាប់ហើយតិចស្រួលមែនតើ ស្រួលឡើយស្រួលឡើយ លោកកៃលោកអូយតិចស្រួលណាស់ មែន អូយតិចស្រួលមែនតើអើពុកអើពុកជួយផងពុក វាថៃកូន គឺដូចមកខ្ញុំមិនទឹកពុក វាថៃ ពុកជួយខ្ញុំផង អាយ៉ាយ៉ាភេអាយ៉ាបាឆ្លើយឯង យ៉ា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  អរហង្គ បាឆ្លើយ ចាក់កវី យកពួកឯង ណាពុកអើពុកពុកពុកខ្ញុំមិនទាន់បានមួយខ្ញុំគ្រាន់តែផ្លាស់ខោមើលខ្ញុំមួយទឹកពុកអើយដេញគាត់ចាញ់ហ្នឹងបាយឲ្យនៅមកពុកមកអៀនណាលោកអើយលោក តិស្មានកម្មណាំស្ទាយបាននៅខស្តៀងស្តៀងទេមេការសំណង់និយាយពីធ្វើការល្អឥឡូវតកែចាត់ចែងឲ្យគ្រប់គ្រង4 10បរិយខ្ញុំទាំងអស់ចេញពីស្រុកមកបាតដៃអទេសំខាន់ការងារយកធ្វើឲ្យគេទួស្គាល់អញ្ចឹងបានគេគេទុកចិត្តយើងក៏មករបៀបប៉ះដៃយកដៃប៉ះជើងយកជើងលួចគេអត់ល្អធ្វើការគិតតែពីធ្វើការគិតធំធ្វើការមេស្រឡាញ់ហើយអើអើអាពាក់មីអាគ្រឿន បាទ បាទ អាចាំដាំបានល្បីឯងនៅស្រុកល្បីឯងខូចអី បាទល្បីណាស់ បាទល្បីនេះ គេលាកខូចអីថៃបាត់ដៃដៃបាត់ជើង វាជាកិត្តិយសគ្រួសារខ្ញុំទេបង ហើយឯងទៅណាមកណាហ្នឹង មករកសុំបងធ្វើសំណងជាមួយបង អ្នកលោកពូ ទុកចិត្តឯងទេឯងវាល្បីពេកក្នុងស្រុកក្នុងភូមិ ពូបងកងានព្រៃ អាទុកទុក ពូខ្ញុំមានរបស់ផ្ញើពូពូ ហើយបោះអីបាច់ទេ សក់អីសាច់ តើកុំលីសោច្រើនបែកកែខ្លួននៅរឿងការខូចខលហ្នឹង កែពូសោយទឹក7វត្តឈប់ធ្វើអក្រក់អំពើអាក្រក់អំពើបាយមកឈប់ទៀតហើយខ្ញុំនឹងកសាងជីវិតថ្មីជាមួយប្អូនខ្ញុំពោពេញទៅដោយកម្លាំងមហិមាធ្វើការកាប់កោះលីរ៉ែជីត្បូងកណ្ដៀង អើយើងកុំអោយ កិត្តិយសស្រុកភូមិយើងថោកទាបដោយសារការខូចខលរបស់យើងប៉ុណ្ណេះឲ្យខំប្រឹងធ្វើការកសាងអនាគតហើយដូចបងចឹងមកពេញត្បូងបាត់ដៃទេដល់ឯងចឹង ឲ្យតបងឲ្យខ្ញុំធ្វើប្រាក់ខែប្រហែលខ្ញុំមិនគិតទេ ចောင်းណាមិនគិតអើយមនុស្សស្រុកភូមិមួយគ្នាកុំគិតមកក្រុមឲ្យធ្វើការមួយបង ខ្ញុំខ្ញុំមនុស្សអាក្រក់មនុស្សអាក្រក់មកខ្ញុំដឹងខ្លួនឯងមនុស្សអាក្រក់តែពួកឯងក៏មិនល្អមកដែរពូនោះ តែលើអពុឲ្យខ្ញុំធ្វើការពូនោះ អាធ្វើការទៅអីឡើយទៅនេះផ្លេត បាទបាទបាទបានណាបងអូនបានណាបានណាគាត់ដល់ខ្ញុំ អានេះណាអញមកញ័រណាអើធ្វើការជួយមើលការងារភាពផ្លេតជាចំពូឬអត់ បាទបាទ អើកុំមករបៀបខ្ជិល បាទអីអា គាត់មិនមែនប្រធានទេ បាទ គាត់មិនមែនប្រធានទេ ងាប់អើយខាតស្វីលងាប់ហើយលោក ឈួតមែនតែនហ្មងចាក់ដៃចាក់ដៃចាក់ដៃចាអញ្ជើញលោកប្រធានណាលោកអញ្ជើញខាងណាចា ហើយអញមិនទាន់សាប់សរងផង ចង់ល្បីដែរចាអញ្ជើញមេក្រូលោកប្រធាន ឡើងមុនដល់ហ่า ដឹងមុនស្អីទេ អានេះមិនមុនខ្សាច់មុនបែកមុនក្របបែកបាទ ចាខ្ញុំសូមរាយការណ៍លោកប្រធាន ណែ ចា មានសង្សារនៅ ចាតែមានប្តីមកទឹកអីហ្នឹង ចេះស្រឡាញ់ចេះស្រឡាញ់ផងនៅ ចេះចង់ជួបប្រុសហើយ បាទសូមអញ្ជើញបាទ ចាសូមសូមសូមអញ្ញាតលោកធាន បាទ សូមអញ្ញាតសូមគោរព ជប់ជប់ជប់សាប់សាប់សពុតនោះចាក់អីនេះបើបាទចេះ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 បាទ ណែមកថ្លែងសង្ឃរកថាឬមួយក៏ថតម៉ូតបាទបាយ បាទហើយអស់វីលហើយ សូមសូមសូមតលោកប្រធានសូមសូម ថ្លែងសង្ឃរកថាថ្លែងសង្ឃរកថារ ចាសូមគោរពភ្ញៀវកិត្តិយសជាទីគោរពសូមគោរពពិធីករដ៏ស្រស់ស្អាតជាទីគោរពសូមគោរពលោកតាវីទ័រទីគោរពចាសូមគោរពលោកប្រធានទីគោរពចា កន្លែងហ្នឹងថតឲ្យមកប៉ុងមកនេះចេះយកចិត្តមេដែរអានរស់អត់តញិនបាន ចាសូមគោរពម្ដងទៀតលោកប្រធានដ៏ស្រស់ស្អាតនេះ មានអនាគតមានអនាគត ជាបន្តទៅទៀតនេះនាងខ្ញុំសូមបង្ហាញនៅរបបបរបៀបរបៀបវិរៈនៃអង្គពិធីចាទី1សង្ឃរកថារបស់លោកប្រធាននិងផែនការសម្រាប់ឆ្នាំថ្មីចាទី2សង្ឃរកថារបស់សម្ព័ន្ធមិត្តមេរោគអេដចាចាសូមអញ្ជើញចាទី3ចាទី3ពិធីចុះហត្ថលេខាចងសម្ព័ន្ធភាពរវាងមេរោគអេដនិងដៃគូចាទី4ពិធីសំណេះសំណាលគ្នារវាងសមាជិកអង្គពិធីចាលំដាប់តទៅទៀតសូមគោរពអញ្ជើញលោកប្រធានចាឡើងថ្លែងសង្ឃរកថាចាសូមអញ្ជើញ អាឡូអាឡូ អូច្រឡំណាអូច្រឡំណា ទៅឈរមក ទៅឈរមកទៅក្រោថាថ្លង់អាឡូអាឡូអាឡូសុំទោសបាទភ្លើរៀងសទេបាទណា អូយនឹងស្អីទេលោកប្រធាននេះដាក់មកខាងហ្នឹងឯងចង់បាច់ក្រាស់ជា អាឡូអាឡូចាយ៉ាពងនិយាយ ក្បាំងបាំងមុខបងបងសុំទោសសុំទោសបាំងមុខបងបាទ ចាសូមអញ្ជើញឡើងមកលើតែម្ដងមកលោកចាដើម្បីបង្ហាញរាងដ៏ស្រស់ស្អាតចា បាទបាទបាទ អើសូមសុំឈរសុំឈរបង្ហាញរាងចា បាទបាទជប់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  ចា អើប៉ុណ្ណឹង ក្បាលអញហ្នឹងមនុស្សយន្តនេះហ៎ ចេះចេះចេះវិសា សូមគោរពអង្គពិធីនិងដៃគូទាំងអស់ជាទីរាប់អានបំផុតពីខ្ញុំសូមអង្គុយខ្ញុំសូមធ្វើការវិតម្លៃដ៏ខ្ពស់ចំពោះអស់លោកលោកស្រីទាំងអស់ដែលបានខិតខំបំពេញការងារកន្លងមកជាបន្តខ្ញុំសូមដាក់ផែនការទិសដៅសម្រាប់ឆ្នាំថ្មីដូចតទៅពីបញ្ហាចម្លងមេរោគអេដ ចា ទី1យើងត្រូវតាមដានរាល់សកម្មភាពអ្នកដែលមានដៃគូស្នេហាច្រើន ចា ទី2ត្រូវតាមដាននិងយកចិត្តទុកដាក់ចំពោះអ្នកដែលរួមភេទអត់ប្រើស្រោមអនាម័យ តាមត្រូវ ទី3យើងត្រូវបញ្ចូលមេរោគរបស់យើងនៅក្នុងតារាងចាក់ថ្នាំនិងបញ្ជាតិមេរោគរបស់យើងលាក់ខ្លួននៅក្នុងតារាងចាក់ថ្នាំនិងអ្នកដែលប្រើប្រាស់គ្រឿងញៀនដែលប្រើថ្នាំចាក់អញ្ចឹងខ្ញុំសូមជម្រាបបងប្អូនទាំងអស់គ្នាឲ្យបានជាប្រធានអង្គុយស្រួលស្ដាប់ស្រួលអីដល់យើងរយៈពេល3ម៉ោងនោះ អង្គុយស្រួលបង បងប្អូនត្រូវចាំថាបញ្ហាខាងលើនេះគឺជាកត្តាងាយស្រួលសម្រាប់មេរោគអេដយើងចម្លងទៅរកមនុស្សលោកណាងាយស្រួលហើយបងប្អូនសូមជម្រាបបងប្អូនថាក្នុងនាមខ្ញុំជាប្រធានមេរោគអេដខ្ញុំសូមប្រាប់បងប្អូនថាខ្ញុំធ្វើការរាល់ថ្ងៃនេះគឺដើម្បីអីគឺដើម្បីរកការងារឲ្យបងប្អូនទាំងអស់បានធ្វើតែកាលណាមេរោគអេដខ្ញុំបញ្ជ្រិតចូលទៅក្នុងខ្លួនមនុស្សលោកមេរោគដទៃទៀតនឹងមានអត្ថភាពចូលទៅក្នុងខ្លួនមនុស្សដែរគេហៅថាជំងឺឱកាសនិយមអញ្ចឹងបានថាយើងទាំងអស់គ្នាគួរតែសប្បាយចិត្តដែលយើងបានកើតមកជាមេរោគអេដជាមោទនភាពពូជម្បូរគ្រួសារយើងណាពូជពងមោតកូនអ្នកប្រុកអ្នកភូមិយើងណាណាយើងត្រូវតែខំប្រឹងប្រែងការងារទាំងអស់គ្នាហើយជំងឺអេដយើងនេះគឺជំងឺដែលថ្លៃថ្នូរដែលជាជំងឺពេញនិយមដែលពិភពលោកគេកោតសរសើរយើងខ្លាំងណាស់មិនមែនថោកទាបដូចជំងឺស្រែកលមាស់ទេខ្ញុំសូមប្រាប់ណាមកទល់ពេលនេះអត់ទាន់មានមនុស្សលោករកឃើញថ្នាំណាដើម្បីសម្លាប់មេរោគអេដយើងទេមិនមែនថោកទាបដូចជំងឺស្រែកលមាស់ក៏លាបស្លឹកតង្ហិតនិងថ្មស្អុយងាប់ដែរទេណាត្រូវយល់បងប្អូនត្រូវយល់ណាគឺវាជាកិត្តិយសពួកយើងណាហើយសត្រូវធំបំផុតដែលมันអាចឲ្យយើងចម្លងមេរោគអេដបានគឺស្អីគេគឺស្រោមអនាម័យស្រោមអនាម័យតែកាលណាមនុស្សប្រាស្រប្រាស់ស្រោមអនាម័យគឺយើងមិនអាចចម្លងមេរោគអេដយើងទៅក្នុងមនុស្សម្នាក់ទៀតបានទេអញ្ចឹងស្រោមអនាម័យគឺជាសត្រូវទី1របស់យើងណាត្រូវចាំចំណែកសត្រូវទី2របស់យើងគឺស្អីគេគឺសបងខ្លាញ់ក៏គេប្រើដែរមិនអាសបងយួរដៃទេណាសបងចងក្បួចមាត់អាដាក់ប្រាប់500 បាទខ្ញុំអៀនណាបង បាទ ត្រូវចាំ ហើយមានអីទៀតលោកធានមានអីទៀត អានោះក៏គេប្រើដែរទី3ស្អីគេពេទ្យប៉ោងពេទ្យប៉ោងពេទ្យបាត់តែពេទ្យប៉ោងវាកស៊ូកងវារឹបខ្លាំងមែនប៉ុន្តែវាគាត់បើជាអត់ប្រើដែរណាគឺខំតស៊ូឡើងបងប្អូនតម្រាំមានបានជាមេរោគអេដនេះវាសិតតែខ្សែធំណាខ្ញុំនិយាយបើចង់អស់សម្ដៅខ្លួនឯងណាប៉ុន្តែបញ្ហាមួយទៀតដែលយើងគួរចាប់អារម្មណ៍ឥឡូវនេះមានថ្នាំពន្យាជីវិតដែលជាសត្រូវរបស់មេរោគអេដយើងធ្វើឲ្យមេរោគអេដយើងមិនអាចពង្រីកអំណាចរបស់ខ្លួននៅក្នុងខ្លួនមនុស្សបានទេគឺថ្នាំពន្យាជីវិតនេះគឺជាសត្រូវរបស់យើងដូច្នេះបងប្អូនដែលបានបញ្ជាតិនៅក្នុងមនុស្សលោកហើយបងប្អូនត្រូវតែខំប្រឹងខ្លួនឯងឡើងខំប្រឹងហាត់ប្រាណលេងកីឡាបាល់ទះបាល់ទាត់ណាខំប្រឹងទាំងអស់គ្នា ខ្ញុំប្រឹងដែរតា ខ្ញុំសូមអស់យោបល់ប៉ុណ្្នឹងហើយជាចង់បញ្ចប់សូមជូនពរឲ្យមេរោគទាំងអស់ឆាប់ផុតពូជអា ខ្ញុំខំណាខ្ញុំខំប្រឹងណា រងឲ្យខំអីខ្លះ ខ្ញុំខំប្រឹងបញ្ជ្រាបយកមេរោគយើងទៅដាក់ឲ្យណែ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 មិនបាច់ទេខ្ញុំមានទេខ្ញុំខំប្រឹងយកមេរោគអេដយើងទៅដាក់ឲ្យអ្នកដែលភ្លេចខ្លួនអ្នកដែលភ្លេចការពារហ្នឹងណា ឥឡូវបានប៉ុន្មានទេអី បាន2ហើយ អីខ្លះ ថ្ងៃមុនណាពូនោះស្វឹងត្រុតត្រុតដោខ្ញុំថាបែកហ្នឹងដឹងទៅចេញប្រតិបត្តិការរឿងអីហ្មងហើយតែស្វឹងទៀតដឹងភ្លេចការពារដឹងភ្លេចការពារមានអីខ្ញុំទៅចិត្តខ្ញុំចាំខ្ញុំចាំបញ្ជ្រាបចូលហ្មងជំងឺយើងណាគាត់ភ្លេចមែនណាគាត់ភ្លេច ចូលទៅពើយើងបាត់ហើយ គាត់មិនភ្លេចការពារណាភ្លេចចេញប្រតិបត្តិការ ដេកភ្លេច ដេកមកយប់ទល់ភ្លឺដល់ពេលមួយទៀតចាចាមួយទៀតមួយទៀតនឹងបានគេល្អរបស់គេគេស្វឹងងប់ខ្លាំងមែនតែក៏ដល់ក៏គេអត់ភ្លេចដែរ អឺបានហើយបានហើយ បានមែនគាត់ទៅមេជ្រូកខ្ញុំមានបានចូលអីទៅចូលមួយមេជ្រូក ជ្រូកមកនិយាយដែរសូមអស់យោបល់ហើយសូមអញ្ជើញផែនការបន្តទៀត សូមអរគុណនៅប្រសាសន៍ដ៏មានន័យរបស់លោកប្រធានចាចាជាបន្តទៅទៀតសូមគោរពអញ្ជើញចាមេរោគសម្ព័ន្ធមិត្តឡើងចាមានមតិចាសូមអរគុណចាចាចាសូមអញ្ជើញលោក ឈរបាំងអញណា លោក ធ្វើរឹកអារឹកមេក្រមមាត់មានព្រមងាប់និយាយទេ អឺខ្ញុំកើតជំងឺថ្លង់ លាក់មកបែកក្បាលឯងល្មម អូនេះគេ អាហ៊ាននៅចិត្តទេ អូឡូ បែកក្បាលខានបាន លឺបងលឺ លឺហើយ ជួយកាន់តិចមើល ងាប់ ជួយកាន់ខ្ញុំជួយកាន់ គាត់តិចបង អញប្រធានណានេះ ខ្ញុំត្រូវការយកឯកសារ ស្អីគេឯកសារអូដាក់សិតហឹបណោះអូចាស់ថ្លៃស្អីឯកសារស្អី នៅណា នេះបង អានេះ ហើយប្លង់ចាក់តាក់លុយគេ ប្លង់ដី ឯកសារនៅណា ហើយឯកសារគេយកដាក់ឯក្នុងហ្នឹងហ៎រយសពមើលហេ វាចាំស្លឹកពេកទាំងសេអាប្លោះណាទេអញ ងាប់ហើយអូទៅចឹងទៅ សង្ស័យអាហ្នឹងហើយចា អូនឹងមែនម្ចាស់ កដល់ណាជើកាន់ណា មើលឯកសារគេអលុំមនុស្សមកបែកក្បាលតាលើហ្នឹងណ៎ឈួតទេ អឺខ្ញុំគ្មានពាក្យពេចន៍អីនិយាយច្រើនទេព្រោះអីខ្ញុំអត់សូវចេះនិយាយអឺជាចុងក្រោយសូម ស្អីគេមិនតាន់បានមួយម៉ាត់ហងគេចុងក្រោយហ៎ គោរពលោកប្រធានមេរោគអេដជាទីគោរពសូមលោកទទួលយកការគោរពស្អប់ខ្ពើមដល់ពងខ្ពស់អំពីខ្ញុំ អើ គោរពឲ្យស្អប់ខ្ពើមទៀត វាជូនពាក្យបង អឺ សូមគោរពពិធីការដ៏ស្រស់ស្អាតសាច់សដូចចានមិនយាតមិនបានស្មាឆ្កាយក្រមផ្ទះ ហើយលោកឯកសារឲ្យចេះ ឲ្យវាជូនពាក្យ អូពាក្យជូនហី ពាក្យជូន ទៅយាយឯងមិនយាតបានដូចឆ្កែក្រោមផ្ទះអាប៉ែនេះ ខ្ញុំគ្មាននិយាយអីឲ្យវាជ្រៅជ្រៅទេព្រោះអីខ្ញុំដឹងថាលោកប្រធានមិនសូវចេះអក្សរ អូ លោករៀនសូត្របានតិចចេះដឹងក៏មិនបានច្រើននិយាយទៅគឺឡប់អញ្ចឹងខ្ញុំមិនមានអីនិយាយឲ្យជ្រៅជ្រៅទេក៏សូមអរគុណបងប្អូនដែលបានមកចូលរួមក្នុងកម្មវិធីនេះនិងបងប្អូនដែលមិនបានមកហើយនឹងបងប្អូនដែលបានមកដល់ពាក់កណ្ដាលផ្លូវឲ្យទៅវិញក៏អរគុណដែរហើយក៏អូច្រាស់នឹងមែនទេ ហើយឃើញម៉ែឪឯងដូចធ្វើឈួតចឹងពេកទេហ៎ អាហ្នឹងស្រោមចកឹះហ្នឹង ក៏សូមអរគុណចំពោះការសហការរបស់មេរោគអេដការធ្វើការងារជាក្រុមនេះហើយដែលធ្វើឲ្យយើងទទួលបានជោគជ័យ ហ្នឹង ខ្ញុំនិយាយត្រូវទេ ត្រូវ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 មានអនាគត នៅពេលដែលយើងនៅពេលដែលមេរោគអេដធ្វើការវិលុបដណ្ដើមបានទីតាំងហើយយើងខ្ញុំជាមេរោគសម្ព័ន្ធមេរោគនេះងាយស្រួលនឹងចម្លងជំងឺឱកាសនិយមបានយ៉ាងស្រួល ណំ អូ ហើយដូចថាផ្ទះខ្ញុំរាល់ថ្ងៃប្រពន្ធខ្ញុំអ្នកស្លោជីវភាពចាំថាតាខ្ញុំគាត់ស្លាប់មែនក៏ប៉ុន្តែយាយខ្ញុំក៏នៅរស់ អូទៅចឹង តែយាយស្អីឯងអេគេអាយាយពីមេរោគគេទៅខ្សែស្រឡាយពូជបោះឯងវិញ ចឹងបញ្ហាមេរោគអេដនេះគឺឲ្យតែមេរោគអេដចម្លងចូលខ្លួនមនុស្សហើយគឺថាសម្ព័ន្ធមេរោគរបស់ខ្ញុំនឹងងាយស្រួលចូលជាទីបំផុត គេហៅជំងឺឱកាសនិយម ចឹងមកថាហ្នឹង អើ ចុះលោក ចឹងដូច្នេះឆៃពៅឲ្យត្រូវដឹងថាឆៃពៅវាធ្វើមកពីឆៃថាវ អូ ថាគេដឹងហើយ ដឹងហើយហើយអស់នៅ ខ្ញុំនិយាយទៀតខុសទៀតឡើយណា ឥឡូវអស់នៅបើថាអស់ឈប់អើគេចុះហត្ថលេខាឯគេនោះឯងអញញ៉ាប់ផឹកខ្វែឯង ឲ្យខ្ញុំឈប់ខ្ញុំឈប់ហី តែកាលណាឈប់ ឲ្យខ្ញុំឈប់ខ្ញុំឈប់ហី បានហើយខ្ញុំឈប់និយាយ បាទអរគុណបង ហើយចក្រាននឹងយកមកយកផ្ទះវិញផងឲ្យភ្លេចទៀតហើយ ចាសូមអរគុណសូមរំសាយចាអង្គប្រជុំហើយបើពុកម៉ែបងប្អូនមានបញ្ហាក្លិនមាត់ចាកុំភ្លេចពិសាក្របបែក ណែប្រិតបេដាចុះហត្ថលេខាសិន អូ យភ្លេច អាឡ័យតាប៉ែនេះ ដើម្បី ឈួតចឹងចាឥឡូវនេះដល់កម្មវិធី ការប្រជុំដ៏ថោកទាបរបស់យើង ចាសូមអញ្ជើញចុះហត្ថលេខាចាចាលោកមុនចានេះ សញ្ញាសិនគេប្រិតបេដាលប់ចឹង វាលប់ទាំងអស់ ឲ្យរៀនរៀនរត់លេង អញកាត់នំគេចាញ់ទៅឆ្ងល់ អើ អស់នេះ អឺ គួតហើយ អូហើយមានអនាគតហើយមានអនាគតហើយ ចាចាទៅការផ្ដិតទេលោកចាលោកចាលោកលោកអ្នកកសែតជួយផ្ដិតឲ្យមួយ បាទ ខ្ញុំខ្ញុំមកមកថតបងមកថតបង ចាចាចាសុំថតចាចុះខ្ញុំលោកលោកចុះខ្ញុំលោកខ្ញុំអត់បានថតទេលោកឯងខ្ញុំខ្ញុំថតណា បាយអង្គប្រជុំ បាទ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  ខ្ញុំអត់បានថតផងអត់បានថតហង បងបងចៃនេះយកវើយក្បាលណាសក់ហ្នឹងវើយ អាថតច្រើនពេកអស់ស្ពីលគេហើយ ហើយទៅមុនណាបងអើយបញ្ញាប់ហ่ะថៃបងហើយមួយថ្ងៃស្អីគេអៀនហ្នឹងហើយហើយនេះ សំណោះហ្មង សំណោះធ្វើអី ពងសំណោះមើលថាមុខយើងកូនយើងកើតមកដូចអីណា កូនយើងកើតមកដូចបងឯងបន្តិចដូចអូនបន្តិចហ្នឹងណា ចឹងមិនស្រីមកជារៀងប្រុសមកជារៀង អត់ទេកាត់ទៅរកបងឯងបន្តិចទៅអូនបន្តិចទៅស្អាត បងសប្បាយចិត្តខ្លាំងណាស់បន្តអំពីយើងធ្វើតេស្តឈាមរួចហើយណាអូន ចាបង ហ្នឹងហើយពេលដែលយើងធ្វើតេស្តឈាមរួចហើយអញ្ចឹងគឺថាយើងអស់មានកង្វល់ហើយ ចា ណាហើយកូនរបស់យើងមានសុខភាពល្អអូនក៏មានសុខភាពល្អយើងរស់នៅในក្តីសុខសាន្តណាអូន ចាហើយអូនក៏អរគុណបងដែរដែលបងណាបងជាប្តីល្អស្វាមីល្អជួយជំរុញអូនទៅធ្វើតេស្តឈាមជួយលើកទឹកចិត្តអូនរកមេរោគអេដដើម្បីទប់ស្កាត់ការឆ្លងពីម្ដាយទៅកូនណាបង បងត្រូវតែជំរុញ អូយហើយបងឯងថៃហ្នឹង នឹងលើកទឹកចិត្តអូនហើយបងហ៊ានប្រឈមមុខជាដាច់ខាតណាអូនណា ចាបង ព្រោះថារឿងនេះមានសារៈសំខាន់ណាស់ចំពោះជីវិតយើងគ្រប់គ្រប់គ្នាជាពិសេសគឺកូននៅក្នុងផ្ទៃអូនណា ចា កូនជាទីស្រឡាញ់របស់យើងគ្នាមិនបានដឹងអីទេបងមិនឲ្យគ្នាទទួលរងការគ្រោះថ្នាក់អំពីបងជាដាច់ខាត ចា អូនឯងដឹងទេរឿងនេះគឺត្រូវបានទទួលការខុសត្រូវខ្ពស់បំផុតអំពីលោកជំទាវកតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែន ចាបង លោកបានបដិញ្ញាថាយើងទាំងអស់គ្នាត្រូវតែការពារនិងគ្រប់គ្រងហើយបដិញ្ញាបានដាច់ខាតមិនឲ្យឆ្លងមេរោគអេដពីម្ដាយទៅកូននៅក្នុងឆ្នាំ2015ខាងមុខនេះណាអូនណា ចាថ្ងៃបង ចឹងហើយបានជាបងខំប្រឹងជៀសវាងគ្រប់បែបយ៉ាង ចា ដើម្បីការពារមិនឲ្យឆ្លងមេរោគអេដទេណាអូន ចាអូនអរគុណបងដែរអឺបងអូនភ្លេចមួកនៅខាងក្នុង ថាម៉េច អូនភ្លេចមួកនៅខាងក្នុងនៅលើតុអ្នកគ្រូពេទ្យ ថាម៉េចអូនភ្លេចមួក ចា អូហេតុអ្វីបានជាអូនភ្លេចមួកណោះ ហើយបងឯងថៃណា អូមិនអីទេបើអូនភ្លេចមួកអូនទៅយកមួកចុះណាអូនណា អូនទៅមកផ្លែតអូនមកវិញហើយណា អូនឯងប្រញាប់មកជួបបងវិញណាអូនបងនឹងរងចាំអូននៅទីនេះ ហើយបងឯងថៃ បងសប្បាយចិត្តពេកណាអូន អូយស្អប់បងឯងណាអូនទៅមកផ្លែតនេះមកវិញហើយណា អូយសប្បាយចិត្តណាស់ចំពោះគ្រួសាររបស់ខ្ញុំធ្វើតេស្តឈាមរួចហើយពេលដែលអង្គថាអត់មានមេរោគអេដនោះគឺខ្ញុំសប្បាយចិត្តខ្លាំងណាស់អូអ្នកមកហើយអូអាយ៉ា អូ How are you? Yeah, I'm fine, thank you. And you? អាយ៉ានិយាយខ្មែរកើតអត់អើបកា ខ្ញុំខូចមែនពិតតែខ្ញុំមានអ្នកនៅការពារជីវិតខ្ញុំជារៀងរហូតអរគុណណាស់ មិនអីទេសម្លាញ់ទីណាមានអ្នកទីនឹងមានខ្ញុំហើយ អេអរណាស់ ខ្ញុំស្អប់មកអានឹងផងជប់មកអានឹងទៀត មូលហេតុគឺអញ្ចឹងណាលោក កុំទៅឆ្ងាយពីខ្ញុំណា អ្នក អ្នក ហើយជាសត្រូវរបស់យើង មិនអីទេខ្ញុំការពារអ្នកអ្នកណាអ្នកណាវាយយើង គឺយើងយើងស្អប់ អូ ឯង ឯងយកឯងហ៊ានឆ្លើមធំយ៉ាងនេះផងអី មកឯងចូលមក អឺអាចជំងឺអេដសោះ អា បើខ្លាំងឯងចូលមក ឯងចូលមកមកឯងចូលមកអស់ម៉ែឯង អ្នកគឺជាសម្លាញ់របស់ខ្ញុំអ្នកហើយជាអ្នកការពារជីវិតរបស់ខ្ញុំណា ខ្ញុំអីទេបាច់ភ័យទេ ដោយសារតែវាយើងមិនអាចចម្លងមេរោគអេដទៅមនុស្សលោកបានទេឈប់និយាយជាប់នឹងមួយហើយចាំ មក មើល ខ្លះឯងចូលមកអាចង្ដៃយក ហើយចាំមើលដល់កាត់បុកផ្ទះអញទៅធ្វើឆ្កែខាំហើយ រត់ទាន់ឯង អរគុណណាស់សម្លាញ់ មិនអីទេទោះឯងអ្នកអ្នកឯងទៅដល់ទីណាក៏ដោយ អូ អឺអត់ឃើញផងអត់ទុកនៅលើតុងនោះមិញឡើយអត់ឃើញបែបអ្នកគ្រូពេទ្យយកទុកឲ្យមើលទៅ អូមែនទេមួអូនទុកនៅផ្ទះទេអូន អូអូនភ្លេចខ្លួនឯងអញ្ចឹង បាទទៅផ្ទះវិញណាអូនណាអូបើអញ្ចឹងយើងប្រញាប់ធ្វើដំណើរទៅថ្ងៃកាន់តែខ្ពស់ណាស់ទៅហើយណាអូន អូយស្អីទេឯង មក គ្រូពេទ្យបំរើការងារនៅណែសំអីមន្ទីរពេទ្យសម្ដេចឪយើងគីឡូ6នេះនៅតែនេះតែផ្ទះខ្ញុំនៅសង្កាត់សាថ្មីពីរណោះហេតុតែស្រឡាញ់ការងារពេកឆ្ងាយយ៉ាងណាក៏ទ្រាំដែរដើម្បីបំរើបងប្អូនទាំងគ្នាទាំងអស់គ្នាឲ្យបានសុខសប្បាយចាអរគុណហើយ ជំរាបសួរអ្នកគ្រូពេទ្យ ចាជំរាបសួរ បាទជំរាបសួរបាទ អើនិយាយចឹងលីសូថាផ្ទះអ្នកគ្រូពេទ្យនៅម្ដុំណា អូសង្កាត់សាថ្មីពីរយើងនេះ អូនៅចិត្តខ្ញុំដែរ នៅចិត្តគ្នាដែរ បាទ ចានៅជាប់គ្នាហ្នឹង ចឹងអត់ដែលឃើញអ្នកគ្រូ អូខ្ញុំរវល់ការងារពេកហើយចុះបងអូនទាំងពីរអ្នកនេះមកមន្ទីរពេទ្យយើងមានការអីដែរបងអូន បាទជូនប្រពន្ធមកពិនិត្យផ្ទៃពោះ ពិនិត្យផ្ទៃពោះអូមានផ្ទៃពោះប្រហែលខែហើយ ចូលក្បាល2ខែអ្នកគ្រូ 2ខែហើយ បាទកតុយដឹងម៉ានហង បងមានកតុយមកពីណា មានក្បាលមានកតុយ អរគុណក្មួយប្រុសណាដែលបាននាំភរិយាមកណែពិនិត្យផ្ទៃពោះតែមិនអីទេណែទន្ទឹមនឹងប្អូនពិនិត្យផ្ទៃពោះនេះប្អូនទាំងពីរនាក់ត្រូវតែធ្វើតេស្តឈាមដើម្បីពិនិត្យមេរោគអេដផងណា អញ្ចឹងណាអ្នកគ្រូ ហ្នឹងហើយបើសិនទៅពិនិត្យទៅឃើញថាមានផ្ទុកមេរោគអេដណាមន្ទីរពេទ្យយើងណា ហើយបងចាំមិនណាគ្រូ ទីពេទ្យយើងណាលាក់ជាសម្ងាត់មិនឲ្យដឹងខ្ចោខ្ចាយទេណា ចា ហើយវាមានសារៈសំខាន់ចំពោះប្អូនដែលមានផ្ទៃពោះនេះបើសិនជាប្អូនពិនិត្យទៅឃើញមានផ្ទុកមេរោគអេដណា ចា យើងណាអាចទប់ស្កាត់ណាទប់ស្កាត់ឆ្លងមេរោគអេដពីជំងឺពីម្ដាយទៅកូនបានណាណាប្អូនស្រី អញ្ចឹងផង ហ្នឹងហើយអាចចំណែកប្អូនខាងនោះក៏ត្រូវតែពិនិត្យធ្វើតេស្តឈាមដែរណាប្អូនណា ហើយការជួសឈាមធ្វើតេស្តឈាមឈឺទេណាគ្រូ អត់ឈឺទេ ចាំតាទៅតាបើជួសឈាមមានមេរោគអេដមែន អុយខ្មាស់គេហា អត់ទៅទេវាប្រើល្បិចមួយយ៉ាងទេ ណែបងអូន បាទ អើយងាប់ហើយខ្ញុំខំតែភ័យហើយ បាទ ហើយចុះបងអូនគិតស្អីវែងឆ្ងាយមែនឡើងភ្ញាក់អញ្ចឹងហ่าបងអូន មានគិតអីអ្នកគ្រូ ហើយបងឲ្យយ៉ាងមិនញោមមែនហ្នឹង ថៃហ្នឹងបងអូនសម្រេចចិត្តហើយនៅ ខ្ញុំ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 អត់ទៅទេខ្លាចជុល អូមកជុលអត់អីទេអត់ឈឺទេតែមិនតិចទេ អត់ទេបេះដូងខ្សោយអូយចុកពោះ មិនបង អូឈឺបាត់ជើងតូច អូឈឺបាត់ជើងតូច ពេទ្យសុំសុំសុំទៅទប់ទឹកលេត ចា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 អញ្ជើញអញ្ជើញងាប់ហើយទៅទៀតម៉ងម៉ងលោក ចាំប្តីខ្ញុំអ្នកគ្រូ មិនអីទេ ចាគាត់អីតែគាត់ឈឺបាត់ជើងតូច ណែចុះបងអូនសម្រេចចិត្តរបៀបណាហើយ ចាំអីអ្នកគ្រូខ្ញុំយល់ព្រមនឹងការធ្វើតេស្តឈាមនេះ អូមិនអីទេបងអូនយល់ដឹងអញ្ចឹងល្អណាស់ឥឡូវបងអូនចូលទៅក្នុងទៅដើម្បីឲ្យពេទ្យយើងពិនិត្យណា ចា ចាសូមអញ្ជើញបើសិនជាមានប្រជាពលរដ្ឋយើងយល់ដឹងយ៉ាងនេះប្រកាសជាល្អណាស់នៅក្នុងណែក្នុងក្នុងខេត្តរបស់យើងហ្នឹងប្រកាសជាល្អទាំងអស់គ្នាតែម្ដងខ្ញុំសប្បាយចិត្តដែរដែលឃើញបងអូនយល់ដឹងច្បាស់ចឹងចា ខ្ញុំធ្វើតេស្តឈាមរួចហើយ ធ្វើតេស្តឈាមរួចហើយ ចាចុះនិយាយចឹងប្តីខ្ញុំអត់ទាន់ចេញពីបន្ទប់ទឹកវិញទេហ៎ អូប្តីណែប្អូនយូរណាស់ហើយខ្ញុំរងចាំដែរតែមិនឃើញមកសោះនេះ ចុះគាត់តាណាក៏យូរម៉េចអូមិនកើតទេខ្ញុំមានតែលាអ្នកគ្រូទៅផ្ទះវិញមើលទៅជិះម៉ូតូដប់ហី អ្នកអត់ចាំប្តីសិនទេហ៎ អត់អីទេខ្ញុំជិះម៉ូតូដប់ទៅក៏បាន អូចាអញ្ជើញមិនអីទេចាប់ថ្ងៃក្រោយក៏បានដែរណា តែសិនណាអ្នកគ្រូ ចាសុខសប្បាយតាមផ្លូវ ទៅណាមកណៃទេអើ ពុកមីសួរពុក ល្អឲ្យកូន ពុកពុកឯងមិនទៀតហើយពុក អស់ម្លាំងហត់ហើយ ពុកឯងកុំទៅណាចោលខ្ញុំហ្មង អើយកូនអើយកូនពុកសុំទោសកូនឯងខំរៀនណាកូន ចាពុកដឹងមិនទេ បងពុកឯងកុំទៅចោលខ្ញុំឲ្យមក កូនអើយ ចាំបងឯងយ៉ាងម៉េចហ្នឹងមិនទៅជប់ពីអ្នកកូនចឹងមក អូន តែវិញថៃ សូមមើលទៅពិបាកក្នុងខ្លួនទៅពិបាកទៅ អូយបងបងឯងមិនត្រូវនិយាយចឹងទេបងត្រូវតែតស៊ូដើម្បីខ្ញុំនឹងកូនខ្ញុំចង់រស់ចង់បងនឹងកូនអាណាកូនយើងបង មកណាមិនដែលលើកមុខអញម្ដងទេឯងទៅណាក៏បាក់មុខអញដែរនឹងតំណាងស្រីអត់មក បងត្រូវតែតស៊ូឡើងមកណា ឃើញឃើញទេដោយសារតែមានមេរោគយើងផ្ទុកនៅក្នុងនឹងធ្វើឲ្យមេរោគជាច្រើនដទៃទៀតងាយស្រួលក្នុងការចូលក្នុងខ្លួនមនុស្សនឹង ខ្ញុំដាក់កូនចៅខ្ញុំចូលបែកអាម៉ាស់ បានថាមេរោគអេដខ្ញុំនេះគឺជាអ្នកត្រួសត្រាយផ្លូវដើម្បីឲ្យមេរោគដទៃទៀតងាយស្រួលជាពិសេសអ្នកដែលទុនខ្សោយអញ្ចឹងគឺមេរោគយើងងាយស្រួលនឹងទៀតចូលណាស់ មិននិយាយ ដោយសារអីអត់ក្លាហានហ៊ានទៅធ្វើតែឈាមតែបើអញ្ចឹងទៅអត់មានភាពការពារចេះបដ ாய் បដ ாய் ឡើងទុនខ្សោយទៅទៅទៅតែយឺទៅទៅទៅ ដល់រកចាំថ្ងៃដល់ទេណាសម្លាញ់ យ៉ាងម៉េចហ្នឹងបងអស់កម្លាំងអី បងអស់កម្លាំង នេះពួកយើងនេះគេហៅថាជំងឺឱកាសនិយមពេលដែលគេទុនខ្សោយកាលណាចូលវឹបខ្ញុំមិនសូវនិយាយអីចឹងម៉េចពួកហ្នឹង បងទៅសម្រាប់ទៅអី បងអស់កម្លាំងណាស់ ឆ្នាំពយាជីវិត អាហ្នឹង